ខកពីបាយ៉ាំអីអត់ខ្ញុំនិយាយកូនគេទៅទៀវអ្ហាតាមទៀវខាងនេះបាយបាយបាយทำกี่ no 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 ตัวเงียบนะYes, she see you are very sexy. Sexy, wow.แค่กระโปรงชนะนี่ๆๆๆเดี๋ยวได้เฟียร์ขอได้ได้ค่ะกระโปรงชนะเออสวัสดีตับบอกอ๊ะลุยទៅហើយI'm sorry.
จับทีมมั้งทีมมันดูเลยมาพูดมาดูเลยจับได้จับบ้านเราจับบ้านจับบ้านเลยไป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 เลยอับมองโอตะวันจับวัดจับวัดเลยเคยมาแล้ววัดวันยังเอาต่อต่อเอาเนี่ยเฮ้ยยังไม่ขอมาเออเคยดีเว้ยดีรู้สองงานShirt run. Okay. Bye bye. See you in Siem Reap. Yes. Hello. Wow. Oh, what is going on? Hey, Ryan. Swim to Siem Reap.จ่ายเงินจ่ายเงินจ่ายเงิน
ក៏តែគេអូយយើងដល់ទឹកហ្នឹងអត់មកមកមកគេដល់ទឹកគេអូជីកណោតបាញ់ដោនេះមកគេដល់មកចេះចាំមកបងនឹងលះនេះរៀកគេរៀកតែមកតាមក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 តាំងតាំងឲ្យមកយកដៃអូចូលយកតាំងណែតាំងតាំងខាងណែណែអេកុំចុះមិនខ្មៃអូអីឯងចុះទៅមានអីនេះប្រអាវអាប៉ុនណែប៉ុនចុះអាខ្លងណែអូបាយចាំមកទៅអូយឡោកបែកកបបែកបាវចាំស្ទាក់ណាទៅនេះហើយលបាក់មកយកមកអូងាប់ហ្នឹងណែអូនទៅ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 អូនអូយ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 អីគេបងមុខណែមកបងឡារុយគេណែយកកម៉ាមួយយាយណែម៉ាក់ម៉ែទៅលំខាងនោះអូអរេយាយមកដល់ទលេហើយមុខតាហៅចាញ់ហើយម៉ែទៅចូលកន្លែងដល់មុខខ្ញុំណែមកចង់មួយទៅហោះHello. Hola. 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 Hola.ចាំណាតាឈឹងនេះមើលមកទឹកដៃអរអរមានឡើងក្រោយហើយឡើងមកវិញជួយណាស់មកវ៉ា
ចារ៉ាវិសសឺហាមកអានោះមិននេះមកស្អីឡើងកតាក្រោមបាយបាយបាយអូយ៉ាអីយ៉ាណាណែជាខ្លួនដែរទៅប៉ាឡានោះស្អីណាស់ហាម៉ែណាស់ទៅទៅតែណោះក៏បាក់ហើយបាទអូយបាយទៅអត់ឡងឡើងចូលកាមេរ៉ាចូលកាមេរ៉ាមកទៅដែរហើយព្រៃមកអត់បានបាទយយយយដល់មុខស្អែកស្អែកណាស្អែកមុខចាំទៅទៅហើយបងបាយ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 អូមើលអូនីខ្ញុំអត់ទេអូមើលអូមើល
យកហើយយកបងចូលយកអើដល់ឈ្នះអោសាយអោសាយគេអោសាយអោសាយអោសាយអូលេកដាល់អាចជឿទៅដល់កដាល់មិនទៅហត់ដល់ទៅបោះមកលេងពីផាន់ធូមួយមកបោះបោះចាស់ហ្នឹងមើលបោះឡើងហ្នឹងមើលចាស់បោះលឿនជើងយ៉ាងហ្នឹងអូកោកោអឺដល់ដល់ហើយទៅមកទីទីមកមកទីបានបាទអូឡាណាយោទៀតអឺហើយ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 អូចាឡងអូចូលទីទីដែរដល់ខ្សែនោះហើយណាដល់ដល់ជិះមកភ័យមែនអើយទៅជិះឡើងជិះបានទៅទេជុំនេះជុំនេះទៀតហើយមួយទៅខាងនេះចូលបានចូលដល់ហើយទៅចូលហើយខ្ញុំអត់លេងចាញ់អូនអូនេះយ៉ាហេអូនេះចូលលេងទៅមិនដល់បានលេងដល់ខាងណាហេអាពូនេះអូយទឹកណាអូអាមកទៅអូនេះយឺតបាយណាចូលមកពីហ្នឹងអឺមកគេមកគេអូយយឺតអូយអូយមកណាយទៅចូលហ្នឹងណាអឺមកណាពូនឡូមកកាសចាំចូលទៅបាយមកហើយបាត់ឡើហោះដាក់ភូបានបាយចេញណាអើសួយហើយសួយអត់មានណាមកគេអឺចុះបាទគួរអើលើវើយអាមួយគាត់ហៅនេះអូនអើលោកហេណាណាដល់ណាប់ណាប់អត់ដែរអូនចាកអូនអត់ដែរអូនជិះចាប់ទៅចាប់បាទបារ៉ាដល់ទីឡានទៀតដល់ហើយហ្នឹងជិះចូលពីក្រមអត់ទេវិញណាចាំហ៎អូអូទៅវិញដល់ហើយដល់អូយបាត់អូហេបាត់ឡើងបាត់ឡើងបាត់ឡើងចាំក្រោយចាំក្រោយអូឡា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 មើលចាំទៅហេទៅដែរហេមកកាយណា
មកបានចាសទៅចាំ
Thank you.
Go ahead. Go ahead. Chuẩn bị không? Sing. It's called Rose Night. And they swing sub to side. It's a rope mình bán lời. Phá trả nắng, rít càng bình trông. Mẹ đồn lên nông, mình cụ bố bê. Đúng chất trăm ra, mình mềm cụ tê. Cụ nâu ai nà, bóng trong kềm. ចង់ជួយកណ្ដងទៅចររូបកាមានចិត្តមេត្តាសុស្នេហ៍ភក្តីជាគូតែមួយតែមួយជួបកម្មតោងប្រពៃប៉ិតមាននីស័យរៀវស្ទីលដូចស្រីជាគូតែមួយអូរ៉ៃធ្វើឲ្យបងស្នេហ៍បងស្នេហ៍រូបពេលរត្រីបងនឹកមិនថាពេលណាក៏នឹកថ្ងៃចិត្តរលឹកតែមៀកមេ I love you I miss you yeah បងចង់ប្រាប់ទៅជីវ៉ាថា I can't live without you ទៅអូននឹងទេស្នេហ៍ស្នេហ៍
្នេហ៍ជីវ៉ាមិនមកជារឺកាមានចិត្តមេត្តាសុំស្នេហ៍ភក្តីជីវ៉ាលវៀងតែមួយអមថាឆ្កាមកទងប្របីមិនមានអឺចូលអោរ៉ៃធ្វើឲ្យបងស្នេហ៍ I miss you Sure, 1 minute. Yes, it's a free over there. Oh, good, good. Oh, my God. Tara? Yes? This is a... This is the tree. No. Phnom Sempo. Yeah, Phnom Sempo. Chan. Okay, Chan. Oh, rehearse. Chan. So, Chan, this is... Tara. There are. Dora, this is a. So, this is a. This is a cave. This is a cave. This is a cave. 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 Yeah. This is a. Right, right, Chan. This is a. This is a Buddha. Tea. Oh,
េមានជាងថតគេចឹងបងហើយអត់ដឹងអភ័យបងឯងហ្នឹងតែណាគាត់ជឿមើលគាត់ជីកបែកបោកនេះ30 30 run នេះចាក់ទឹកចូលនោះពួកណាទឹកទេគោមកហើយអញខ្ចីខ្សែកពាក់ទឹកមកអីអើយអញឆ្លាញ់តែកណាណាអញចៃនេះណាអូស្អាតដល់ហើយ Hey brother ចាក់មានទឹកដាក់កូនទៅកូនមកអស់ណាពួកយើងហ្នឹងណាHey, so Paul. Hello. Hi, Ma. Sambat. Yes. Just one word. Da. Ran. Da. Da. Samrat ta hoba. Chan. Da. So Paul.បាទអត់មានស្អីដូចខំម្នាក់អត់ខំចែកទីមកណាចាប់តាមកាបោះមកចូលមកខ្ញុំបាយអត់ណែណែយកទឹកទៀងដៃទៅបាយទៅបាយគេអត់ឈប់ហើយចាន់មានមានចាន់ចូលតែយកបាយមកហ្នឹងណាយកបាយមកព្រៃទៅហូបញ៉ាំយកពងទៀនមកផ្ទះទៅមកគាត់ទៅអោវាមកបងជាជាអរគុណAh, very nice one. Number one. បាក់ឡាក់ជូននេះតាមកញ្ញានេះដាក់នេះឲ្យ5000នេះមកទៅអង្គុយចាំយូរហើយមិនដឹងអត់ទៅមិនគួរទេទៅទៅមកគួរមកគួរណាស់ខំដល់បងចាំយូរខ្ញុំបោះចូលមកបាច់ទៅណានៅអ
Bye. ខ្លួនអាមេតិមកញ៉ៃញ៉ៃអូយបាទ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 Run. Run. Yeah. Hey, Chan. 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 Mom. Yeah. Zara. Yeah. Swa. Swa. T. Swa T. Swa T. Oh, we left Swa Poon up on the mountain. Yeah.ស្វាហ្វូន fly to Siem Reap កាន់តែនឹងបាយការការផងឥឡូវពន្លងពន្លងឆ្លងស្ពានថ្មវិញយ៉ាងម៉េចខ្ញុំឲ្យមកឆ្លៃកាស្ពាននៅតែនឹងមានវាសនាចំបងលោផាទាំងចិនវិញផងវាចប់បាត់ហើយស្ពានជួងអាបងពន្លងស្រីបែកនងបែកនងពីទូកងសុតជួយចុងចាមកអាមានគុំមានលាំងមិនឡើយចិត្តនាងវៀងពីស្នាបរសុតនំបានស្ពានឆ្លងចូលទូកអស់អស់និយាយមកហើយបងអាចចុចបាទចូលទូកទៅចូលទៅបងរួចអំឡាយរួងអីនៃចាំបែរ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 ដាក់មើលដាក់មើលឲ្យចូលធម្មតាអើចេះប្រកែកតោវ៉ាអើមិនទូចេះឆ្លើយឆ្លងអើចូលក្នុងចិត្តមិនយល់ចិត្តដាពីស្មូនវាចាំនៃក៏ប្រែប្រួលតែឈ្ងន់ឈ្ងល់ស្រពិនស្រពើនៅក្នុងបែរទូលែងអានូនអោអូនមានជំងឺធំអារម្មណ៍អូកោហងច្រើនដងមកមិនយល់ថាជាការប៉ិនតែមានអូនថាចិត្តធ្វើមិនសម
លំលឹករឿងកូនឡោះនៃបងខំប្រជាក៏ធ្លាប់ពេលនេះបងសុំទីកំចន់ថាចិនអូនបាប់ដូរច្រឹមព្រៃផ្សេងថាទៅថាចិនបាប់ដូរប្រសាវាមានរហាត្រែងយ៉ាងណាដល់សង្ហាពីកាយាសត្រាគុនដាក់ថ្ងៃបងអួនដាក់បងអូអូថាមិនចេះខ្លួនគេបត់នៅតែក្បត់មានកក្រែងខ្លួនជាស្រីមើលគេឯងប្រសំដែងគិតអ្វីថាណែធ្វើនេះពិតជាអស់សាសំចិនក្រែងដៃមិនកិនខ្លួនជាស្រីបណ្ដាចុះតាមកតាជួយចាំមើលដឹងតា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 ហត់កូនខ្ញុំមើលជួយអញហត់កូនអញ្ញាបានណាអត់អីឆាអីយ៉ាអូយ៉ាបញ្ញាមកវ៉ាថាពីរនាក់ទេពីរនាក់ឲ្យបើឃើញឈោចឹងនៅជុំគ្នាមកដែរមកហេពីដើមឈោពីក្រោយនេះមកឈោទៅនេះមកចិត្តអានេះមកឈោក្រោយចាំឲ្យបងប្អូនពីរមកទៅពីរមកបងប្អូនគេនេះបានប៉ណ្ណេះឯងទៅផ្ទះវិញស្បត់បងមកដែរនិយាយបាននេះគួយយាយឈោគឺដល់បានមកសុបាយអត់ទាន់ក៏ដល់ស្រុកខ្មែរយើងប្រកាសបាក់បែកក្រោមអូនឹងហើយមកប្រាក់មិនដែរអូចាំដឹកកន្លែងគ្នាដែរណាចឹងណាចឹងបិណ្ឌកោទូស្អាតជាងកោធំអត់ស្អាតបាក់បែកដូចនេះចឹងដឹកទៅលេបទីហ្នឹងហាអាមកមើលសំបានទៅដឹកកន្លែងគ្នាណានេះចាំមើលរួចខ្ញុំមកឃើញទីឡើងចាំម្នាក់ទេមកចាំម្នាក់មកហើយដល់បានលេងតិចតែល្មមទៅមកចាំមកចាក់ក្រៅទៀតទៅដឹងអឺឆាន No strong man មកយីប៉ែទៅអត់ទៅទៅទេមកទៅ
ត្រើចេះបាត់ Mr. Ram Adventure តោមកមកយើងគេនេះជិះសត្វអីផងតើកូនចៃទេពីដាប់នោមអីស្វាឡើងដើមឈើខ្ញុំចែកនឹងជុំវិញទៀតស្វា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 ឡើងដើមឈើនោះនោះហុំនោះនឹងមកងាំងខាងមុខណាណឹងនោះណឹងនោះមុខនោះអឺទីទៀតណឹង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 យើងដារ៉ាជាប់គ្នាយើងស្វាដារ៉ាស្វាដារ៉ាណែជាប់គ្នាខាងខ្ញុំទីខាងខ្ញុំទៀតណាខាងមុខណាស់អាក្រុមណាស់ណាងឯងណាងណាងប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 ងណែបងណាក្រោយនេះនេះណាក្រោយអើងើបពីព្រលឹមតិចអើណាងបាល់អីទៅបាល់អីហ្នឹងណាងនេះដាក់ដាក់ជីទៀតអត់សំសំមកស្រួលចាំបើកឆោតាណាងgood good good swadara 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 ហ៎ការទេការទេសានដាចាំឡើងតបកបាល់នោះចាំឡើងពួកយើងនឹងចាំឡើងចេះនួយស្រីមកមកពួកឯងទៅតិអីគាត់ថតអាណាទៅអាណានៅតាមគាត់ទេមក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 នេះមកថាទៅឲ្យទៅលះតិចចាដាក់ឲ្យមើលទៀតហ្នឹងរូបពួកឯងក៏ដាក់ឲ្យមើលបាទខ្ញុំខ្ញុំញ៉ាំទៀតនេះមកពួកឯងទៅមកเคยประกวดตัวรูปไปโชว์โชว์กองเขมรเนี่ยดาวเอ้ยจะตึกนี่บ้านตึกตึกกระมทีสวัสดีเย้มีตึกไล่ในมุ้ยน่าพี่เดี๋ยวสวาปีสวาปีสวารอนสวาเลี้ยงSwaddling. Swaddling. Swappy. Swamoy. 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 Swappy. Swamoy. Swassle. Yeah. Swachan. Swadrinking. Swachan. Swachan.ยูมาวะนะอืมเฮาละลามเฮาเออมาจิ๊ดยอตาวรอบเตอจะมาเพิ่นบึ้งตะเนะเด้อแม่นๆบ่เบิ่งมีเด้ดายบ่เตอตออันตาได้ตาตาทานนมเอ้ยสว่าอูนจะทานสว่าได้ส
្វាប្រាំស្វាប្រាំចាំឡានបានទីណាយកបានប៉ុន្មានលីត្រសាំង10អស់ទាំងបាយនោះបាយអូនប្រាប់ឲ្យក្អោមេងគ្វាលអស់ហើយឲ្យគ្មានគ្វាលឡានបាយយកមកពីណាបាយទីសំចូលនិយាយថាអូនណាំពីយប់ប៉ុះអត់ទេអត់អីមកមកនាងអង្គុយស្អាតមកវិញបានថងមុខមុខដូចស្វាអូទឹកយួរមិញអស់ទឹកយួរមិញអស់ជួយគេយួរមកring wow nice nice good lion swap prom អូតើមកប្រាំប្រមួយលៀងស្វាប្រមួយចានលេងអាស្វាប្រមួយស្វាប្រមួយស្វាចានស្វាលេងស្វាសូផលស្វារនស្វាគុនទីអាមិនមានវត្តអីស្វាប្រមួយអំឡើងឡើងទៅឃើញខ្ញុំទាំងអស់ហេឡើងទៅឃើញខ្ញុំហ៎ចូលអាបាទទេប្រាប់ទៀតស្វាចានស្វាចានស្វាស្វាគឺឡានមក How do you say ស្វាធំពាក់ក្រមស្វាស្វាឡើងនេះស្វាតែធំមកបាញ់លើព្រៃហ្នឹងស្វាធំយេស្វាធំស្វាទូស្វាទូយអីត្រាតែថើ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 តែវ៉ាចាំវ៉ាឈួតវ៉ាគូវ៉ាគូយើងមានបនវ៉ាចាំតែមកនេះយើងមកឡោមឡើយអត់ថយគួយយើងគួយទៅដល់គួយបន្សាឈោអត់ដែរខ្ញុំព្រះអង្គថយថយរើនដល់ឯនេះនេះអូនគួយចឹងស្អីនេះអត់មានអីមានអីបាទបាទហ្នឹងហើយមួយពីរបីអត់ទៅនិយាយបែអញផ្លិចអេអត់ទៅនិយាយទៅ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 អីវ៉ៃខ្លាំង
បោះមកចាំយូចាំពួតផ្លែខាបួនម៉ែទៅបួនហើយតែបាញ់បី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 ណែលេងយូដល់មួយដល់So we stay here another night. Yeah. Hello, Rati. Hello. Yes. Ron, tired? Yes. Take a nap, Ron. Dream about the girls you'll see in Sihanoukville on the beach. Yeah. See, Tio, all the girls are waiting for Ron to show up at the beach. Yes. Yeah.
Oh, yeah.
Guy. But I don't know, I would study that subject. You need to study foreign English or... English. Or you can study, you have to study a foreign language. Like French or Spanish or English or Japanese. I like English and Japanese. Okay, and then you could be a guide for English and Japanese tourists. Yes. Yeah. So Chan, I want to be the doctor for is used in Cambodia, in international world. That movie. Me, Dara. Yeah. What you do? So what do you want to do, Dara? After school. I don't know about my intention. Yeah. Mm-hmm. Be a famous Khmer singer. So I wanna be a doctor, but it's still a lot of problem. Yeah. Mm-hmm. Step by step, one by one. So Paul. Yeah. In the future, I want to do doctor sent to you. Okay. Yeah. Da. So what do you want to do, Da? When you finish school? No. I want to be cooking. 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 But I can't speak cook. But I can't cook. Oh. Yeah. Well, you can learn. So thing. All right, Paul. Yeah. Yeah. I used to be an organizer. Is the management. He wanna be a. He wanna be also management. In the national. Okay. In my hotel, yeah. Ron? You want to go to Long Beach? In the future, I want to be movie star. Movie star. What should I do? I want to try to take a lot of photographs and try. To meet famous when we start in Long Beach. Oh, okay. To help me famous go on and on to in Hollywood. Okay. It's a story
necessarily true to all the questions. This is a... T? Yes, T? Hey, T? So what do you want to do after high school? I have two skills. I want to be a doctor and accountant. Yeah. Okay. Okay. Engineer. Leon? Engineer. Leon? So what do you want to do after high school? High school. I want to study. I'm a teacher. I want to be a singer. You sing very good. Uh-huh. It's Cambodian. Okay. Tara, how old are you now? I'm 17 years old. 20? 17. 17. Yeah. Okay, and you'll be in 11th? Yeah. Class next year? Yeah. Mm. How old are you so far? 18 years old. Okay. Ron, how old are you? I am 20 years old. Okay. I study at Great Event. Okay. So, and anyway, I want to have my sister and my mother live with not me. Bye bye. Sean, how old are you? In family. In the family is 10. 10. 10. Big family. In study school. Mm-hmm. 16. Mm-hmm. 16. Yeah. So were you born in Siem Reap? Jakarta. I live in Siem Reap. You born in Karina. I was born in the Trepensai Lake. Siem Reap. Sambat. Yes. How old are you? I'm 21 years old. How many? And you'll be in 11th grade next year. Yes. 10 January High School. I was born in Kampong Speu district. My family is a big two. How many brothers and sisters? Seven. Wow. Seven people. There are seven in my family. Mm-hmm. Good.